បាទយើងនិយាយគ្រឿងញៀននៅក្នុងប្រទេសកម្ពុជាវាមិនមែនជារឿងអីគួរឲ្យភ្ញាក់ផ្អើលទេព្រោះសង្គមនេះយើងដឹងហើយសង្គមគេហៅថាសង្គមអូក្រិដ្ឋព្រោះអីយើងថ្ងៃនេះជាគុកលោកបណ្ឌិតកែមឡៃយើងលើកទៅពីទាំងអំពើអូក្រិដ្ឋអញ្ចឹងទៀតថាអូក្រិដ្ឋណាអំពើអូក្រិដ្ឋហ្នឹងវាបាក់តាំងពីការសម្លាប់មនុស្សក្រៅប្រព័ន្ធណាការបៀតបៀនការប្រព្រឹត្តនៅអំពើសម្លាប់មនុស្សទៅបានសម្រេចតាំងមិនបានសម្រេចគឺជាបាក់អូក្រិដ្ឋការបបៀបបពៀនទៅលើរាងកាយស្ត្រីដូចជាការរំលោភសិទ្ធិសន្តិភាពជាតិបាត់ល្មើសក្រិតហើយជាពិសេសនោះគឺតាក់ទងនឹងគ្រឿងញៀនក៏ជាប្រភេទនៃបាត់ល្មើសក្រិតដែលមិនមានការលើកលែងទោសក៏ប៉ុន្តែនៅក្នុងប្រទេសកម្ពុជាយើងការអនុវត្តទោសទៅលើអក្រិតជននេះបាញ់សម្លាប់នឹងហៅថាអក្រិតជនគ្រឿងញៀនហាក់បីដូចជារឿងមួយដែលចប់មកការបញ្ញត្តិទោសឬតិចបំផុតទោះបីច្បាប់មានចែងទោះបញ្ញត្តិធ្ងន់ធ្ងរក៏ប៉ុន្តែការអនុវត្តទោសនោះគឺបានន័យថាมันច្បាស់លាស់มันច្បាស់លាស់ត្រង់ទៅចំណុចណាឥឡូវយើងលើកពីអូក្រិដ្ឋជនដែលហៅថាបាញ់សម្លាប់ណាបញ្ជាតិជនហៅថាអ្នកផ្ដើមគំនិតក្នុងការបាញ់សម្លាប់លោកអឹងមិញជឺលោកណាដែលអូក្រិដ្ឋជនគឺគេគិតស្គាល់ហើយលោកថោកសារ៉ាចឹងគឺលោកថៅសារ៉ាត់គេដាក់បញ្ជាឲ្យបាញ់ទៅលើលោកអង្គការអឹងមិញជឺជាចុងក្រោយអង្គការថៅសារ៉ាត់ជាប់គុកបានប្រមាណឆ្នាំទេណាបើនិយាយរួមអាការរបស់តូននៅក្នុងពន្ធនាគារមានតិចទេបាត់ប៉ុន្តែគេធ្វើគេធ្វើគេកែសាច់រឿងណាទៅវិបត្តិដល់ជំងឺព្យាបាលជំងឺអីជាដើមនៅក្នុងមន្ទីរពេទ្យរុស្ស៊ីដែលយើងគេហៅថាមានមិនសិនតិចឲ្យពួកគាត់រស់នៅយ៉ាងមានសុខសុខស្រួលហើយយប់ឡើងដើរលេងតាមចិត្តណាមិនប្របាទេព្រោះហេតុនេះបានយើងនិយាយថាអត់ប្របាពាក់តមួកទៅបំមេបលីដឹកដើរតាមពេញទឹកពេញដីនោះណាអញ្ចឹងយើងដឹងហើយណាចប់តស្រុកខ្មែរមិនប្របាទេចង់ទៅជាងក្រាអូខេក៏បានចង់ទៅណាក៏បានដែរអត់ប្របាតែម្ដងអញ្ចឹងយើងជ្រើសអូក្រិដ្ឋជនបាញ់សម្លាប់ណាយើងមើលឃើញខ្ញុំលើកទៅឧទាហរណ៍ពីរជុំមួយទៀតគឺអង្គការគិតធៀងណាគឺបាននិយាយថាគាត់ជាប់ចោលពីបទចាប់គ្រឿងញៀននៅគេហៅថាចរាចរគ្រឿងញៀនរបស់លោកអង្គការគិតធៀងនៅក្នុងជាង50គីឡូណាអញ្ចឹងអង្គការគិតធៀងត្រូវជាប់ទោសបើគិតតាពីបញ្ញត្តិទោសគឺបទឧក្រិដ្ឋទាំងអស់នេះគឺមិនក្រោមពី15ឆ្នាំទៅមួយជីវិតទេបើវាធ្វើប៉ះបាល់ដល់ផ្ទះសនកម្មធ្ងន់ធ្ងរទៅលើគេហៅថាជំនន់ទៅលើជំនន់គ្រោះអញ្ចឹងវាល្មមថាធ្ងន់ធ្ងរហើយនឹងដោយករណីលោកថោកតារ៉ាដែលជាដៃគេហៅថាអ្នកផ្ដើមគំនិតក្នុងការបាញ់សម្លាប់លោកអឹងមិញជឺណាលោកអង្គការអឹងមិញជឺគឺបានតែចោះទោសអង្គអមមួយជីវិតហើយជាអ្នកផ្ដើមគំនិតណាគេហៅថាបាត់មើលគិតទុកជាមុនរួចស្រេចក្នុងការផ្ដើមគំនិតក្នុងការសម្លាប់លោកអង្គការអឹងមិញជឺអញ្ចឹងគាត់ចោះទោសអង្គមួយជីវិតណាដែលនៃទៅទុកបញ្ញត្តិច្រើនគេហៅថាតិចបំផុតណាក្រោមឬស្មើនឹង30ឆ្នាំអានគេហៅថាទោសអង្គមួយជីវិតហើយអញ្ចឹងបន្តែយើងធ្វើជាក់ស្ដែងការរបស់ទុកនៅក្នុងប្រទេសកម្ពុជាតប្រមាណឆ្នាំអង្គការថោកសារ៉ាក្រៃទៅជាអុកញ៉ាវិញធម្មតាហើយក៏ទីប្រឹក្សារដ្ឋាភិបាលផងមិនតាមដឹងណាអញ្ចឹងព្រោះយើងមើលឃើញការរបត់ទោសចំពោះអក្រិតជនទាំងអស់នោះគឺមិនមានប្រសិទ្ធភាពទេហើយចំណែកលោកអុកញ៉ាគិតធៀងក៏ដូចគ្នាណាបញ្ញត្តិទោសនៅប្រមាណឆ្នាំណាបានន័យថាគាត់មកជាប់ទោសនៅក្នុងមន្ទីរពេទ្យរុស្ស៊ីបានមានកន្លែងមិនសិនតិចវី IP មានមនុស្សចេញចូលសួរទុកទុកក្រឹកក្រែងមានអីណាវាមិនមែនជាលក្ខណៈទុកទេអញ្ចឹងខ្ញុំសូមលើកតែចំណុចពិសេសទៅ2ចំណុចទាំងចុះហើយចំណែកដែលប្រធានបទយើងបញ្ហាគ្រឿងញៀនជាបញ្ហាគួរឲ្យព្រួយបារម្ភណាយើងគ្រូព្រួយបារម្ភមិនមែនយើងមិនព្រួយទេយើងមានវិធានការទាំងអស់គ្នាប៉ុន្តែបើយើងទុកឲ្យរបបដឹកនាំដោយលោកហ៊ុនសែនបន្តមកដោយលោកហ៊ុនម៉ាណែតឲ្យចកកត់ចង់អនុវត្តទុកតែគេដល់មានប្រសិទ្ធភាពគឺទៅទួយទេយើងមើលឃើញជាក់ស្ដែងហើយអញ្ចឹងយើងឃើញថាជាក់ស្ដែងយើងបើគិតពីចំនួនឆ្នាំញៀនបើយើងបែងចែកនឹងចំនួនពលរដ្ឋយើងជាង170,000នាក់បើយើងយកសរុបតង់តោនយកមកបែងចែកមកចំនួនប្រជាពលរដ្ឋយើងបានន័យថាពលរដ្ឋតង់17លាននាក់អាចញៀនទាំងអស់គ្នាបានបើសិនបើធៀបទៅនឹងទិន្នន័យដែលយើងចាប់បានក្នុងមួយឆ្នាំអញ្ចឹងបានន័យថា17លាននាក់បើយើងចែកចាយឲ្យគ្រប់គ្នាអាចធ្វើឲ្យពលរដ្ឋយើង17លាននាក់ញៀនត្រាំបានណាញៀនត្រាំបានអញ្ចឹងកម្រិតនៃការប្រើប្រាស់ថ្នាំវាមានចែងនៅក្នុងបទល្មើសឧក្រិដ្ឋណាបទល្មើសឧក្រិដ្ឋគ្រឿងញៀនអញ្ចឹងបានន័យថាគេបានចែករួចស្រេចប៉ុន្តែការរបត់ទោសវាអត់មានប្រសិទ្ធភាពដោយសារការរបត់ទោសតែមួយរយៈពេលខ្លីហើយជនឧក្រិដ្ឋជនអាច
មានសេរីភាពឡើងវិញតាមរយៈមធ្យោបាយផ្សេងៗយើងមិនចោទថាគាត់គេថាមធ្យោបាយណាដែលអាចគាត់រួចពីទុកតង់អញ្ចឹងយើងមិនឃើញចំណុចខ្វះហ្នឹងដែរធ្វើឲ្យប្រព័ន្ធការបាត់ច្បាប់នៅក្នុងប្រទេសកម្ពុជាយើងមានភាពទន់ជ្រាយហើយវាបាត់បង់នៅលើជំនឿទៅដល់ប្រជាពលរដ្ឋបច្ចុប្បន្ននេះគឺបាត់បង់ជំនឿតែស្រុកអញ្ចឹងប្រព័ន្ធច្បាប់ដែលយើងគោរពគ្រប់គ្នាដែលពលរដ្ឋគ្រប់រូបអមថាឡើយដល់នាយករដ្ឋមន្ត្រីឬព្រះមហាក្សត្រស្ថិតនៅក្រោមច្បាប់យើងពលរដ្ឋគ្រប់រូបស្ថិតនៅក្រោមច្បាប់ហើយដល់ទៅអញ្ចឹងយើងមើលការអនុវត្តច្បាប់ហ្នឹងហើយអញ្ចឹងការអនុវត្តច្បាប់របស់អូក្រិដ្ឋជនបើយើងធៀបទៅមើលការថាការកាត់ទោសទៅលើយុវជនបរិស្ថានដែលមិនមានទោសតាន់ណាដែលអាចយកទៅដាក់ពួកគាត់បានបែរជាដាក់ពួកគាត់ជាច្រើនឆ្នាំយើងមើលការអនុវត្តទោសបែបហ្នឹងដែលធ្វើឲ្យបាត់បង់ការផ្ដល់តម្លៃទៅឲ្យលើប្រព័ន្ធច្បាប់នៅប្រទេសកម្ពុជាហើយបើប្រព័ន្ធច្បាប់នៅប្រទេសកម្ពុជាបាត់បង់តម្លៃឬក៏ខ្លាចតែចុះទុនខ្សោយណាมันមានការគោរពអញ្ចឹងហើយអានឹងហើយជាមូលហេតុដែលធ្វើឲ្យប្រទេសកម្ពុជាយើងស្ថិតនៅឯកោវាបាត់បង់ទៅទាំងភ្ញៀវទេសចរជាតិនិងអន្តរជាតិវាបាត់បង់ទាំងអ្នកយុវិនិយោគិននៃចដាអញ្ចឹងចំណិតទាំងអស់នោះខ្ញុំយកមកបញ្ជាក់ថាមូលហេតុគឺវាកើតចេញពីការអនុវត្តច្បាប់ហ្នឹងឯងយើងមើលមើលអ្នកការពារព្រៃឈើត្រូវបានចាប់ទោសអ្នកបំផ្លាញព្រៃឈើដូចជាទ្រីភាពដូចជាអង្គការខ្នាយើងគិតមកគាត់រួចខ្លួនណាគាត់មានសេចក្តីសុខខ្លាចទៅអង្គការផ្ទះល្វឹងល្វើយគាត់ជួលមនុស្សមកប្រើណាកំចាត់ណាអ្នកការពារបរិស្ថាន4 5អ្នកហ្នឹងហើយយើងចោទថាគាត់បង្កអសន្តិសុខសង្គមរកកន្លែងណាឲ្យគាត់បើគិតថាខ្ញុំវិញបើជាអ្នកដឹកនាំហើយយើងមិនខ្លាចរឿងពិតឲ្យពួកគាត់និយាយដាក់មីក្រូឲ្យគាត់និយាយទៀតទៅកន្លែងណាមួយទៅយើងរើកន្លែងណាមួយដែលអសមគួរឲ្យគាត់ទៅណាមានមជ្ឈបាយជាបាយយើងមានអីឲ្យគាត់តវ៉ាទៅណាអាហ្នឹងហើយដែលជាយន្តការមួយដើម្បីអូសទាញណាឲ្យអូសទាញពីការធ្វើទំនាក់ទំនងរវាងអន្តរជាតិជាមួយនឹងប្រទេសកម្ពុជាហើយកុំឲ្យវាមានបញ្ហាកើតឡើងដោយបច្ចុប្បន្ននេះធ្វើឲ្យច្បាប់ទុនខ្សោយតែច្បាប់ទុនខ្សោយហើយការអនុវត្តច្បាប់មិនមានប្រសិទ្ធភាពហើយបានន័យថាវាបាត់បង់តម្លៃជាសកលអញ្ចឹងហើយដែលជាមូលហេតុដែលធ្វើឲ្យបាត់បង់អីបាត់បង់នៅគេហៅថាការផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធដែលធ្វើឲ្យយើងបាត់បង់ការងារទៅតែទាំងស្រុងដែលធ្វើឲ្យយើងប៉ះពាល់ទៅដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលយើងមានបញ្ហាលើកឡើងមិនដាច់ណាប្រហែលថ្ងៃនេះរហូតដល់ប្អូននាយករដ្ឋមន្ត្រីតាំងខ្លួនជាគណៈបកប្រឆាំងណាមកបកស្រាយអីនោះក៏រំដល់រឿងតិចនិចរបស់គេក្នុងការបកស្រាយការពារដើម្បីលម្អប៉ុណ្ណោះបានន័យថាយើងកាត់ពីអ្នកបារប្រព្រឹត្តនោះអ្នកដែលប្រព្រឹត្តយើងដឹងហើយអ្នកដែលប្រព្រឹត្តនោះគឺហ៊ុនម៉ាណែតហ្នឹងឯងហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងឯងតែធ្វើឲ្យបាត់បង់ការងាររបស់ប្អូនប្រជាពលរដ្ឋយើងជាង70ម៉ឺននាក់ណាចូលចំ80ម៉ឺនហើយចាំវាបាត់បង់ការធ្វើចំណាក់ស្រុកមកក្នុងប្រទេសថៃនេះវាយើងគិតទៅជាង2លាននាក់តែបូកទាំងអ្នកស្របច្បាប់និងមិនស្របច្បាប់ទៅជាង2លានហើយចំណាយទៅប្រទេសកូរ៉េក៏វាប្រហាក់ប្រហែលនឹង20ម៉ឺននាក់អញ្ចឹងចំណុចទាំងអស់ហ្នឹងដែលយើងបានទិន្នន័យពីអង្គការសង្គមស៊ីវិលនានាចំណាក់ដែលមិនបានធ្វើទិន្នន័យទៅទៀតដែលមានទៀតណាអញ្ចឹងយើងមិនបានទៅត្រូវជ្រាវឲ្យល្អិតល្អន់អញ្ចឹងហើយបញ្ហានានិភ័យដែលវាបន្សល់ទុកឲ្យពលរដ្ឋខ្មែររងនឹងការជិះចាប់គឺការចេញពីការអនុវត្តច្បាប់ហ្នឹងឯងអញ្ចឹងបើយើងលើកពីបញ្ហាគ្រឿងញៀនណាគេហៅថាទុកស្កាត់នៃការជួញដូរគ្រឿងញៀនមានប្រសិទ្ធភាពដូចអ្វីដែលលោកសសុខាដែលជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលើកឡើងចឹងលោកលើកឡើងថាមានមន្ត្រីរដ្ឋាមន្ត្រីចាត់ពូរដ្ឋាភិបាលនៅពីក្រោយអញ្ចឹងបាននៃថាម៉េចលោកដឹងរួចទៅហើយថាជានរណាប៉ុន្តែបើកម្រិតប៉ិនសសខាមិនហ៊ានប៉ះឧក្រិដ្ឋជនដែលជាអ្នកកាងគ្រឿងញៀននៅពីក្រោយនោះគ្មាននរណាក្រៅពីហ៊ុនម៉ាណែតទេហេតុអីបានយើងលើកមកដូចនេះព្រោះយើងគិតថាសសខាក៏អត់ខ្លាចនឹងអំណាចណាទេអ្នកអត់ទៅចាប់បាញ់មកបហើលក្បាលមីក្រូធ្វើមុខនឹងកញ្ញញញនឹងទេ
ណាអំណាចឥទ្ធិពលយើងមានណាអំណាចឥទ្ធិពលយើងមានស្នងការរាជធានីខេត្តណាអគ្គនគរបាលជាតិធ្វើការកិច្ចការងារនឹងទៅកុំឲ្យរដ្ឋមន្ត្រីក្រសួងមហាផ្ទៃមិនលើកហេតុផលចឹងចឹងអីគេខ្មាស់គេវាអត់ត្រូវរឿងរដ្ឋមន្ត្រីទេវារឿងអគ្គនគរបាលជាតិជាមួយនឹងស្នងការរាជធានីខេត្តតកអនុវត្តចឹងយើងអត់ចាំបាច់ឲ្យរដ្ឋមន្ត្រីមកនិយាយទៅមុខរបស់ស្ងួតហើយលើកឡើងពីអ្នកណាមានអធិបុលមួយនៅក្នុងរដ្ឋាភិបាលណាណាមានអធិបុលលើសោសកាយមានតហ៊ុនម៉ាណែតបើយើងនិយាយចឹងនិយាយឲ្យចំចឹងមកទៅបើមិនហ៊ាននិយាយទុកខ្ញុំហើយព្រោះយើងគិតមើលបើថាមករដ្ឋមន្ត្រីមានឯណាធំជាងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃទៀតណាអ្នកអនុវត្តច្បាប់មានណាអត់មានទេចឹងរដ្ឋមន្ត្រីនឹងហើយដែលជាអ្នកអនុវត្តច្បាប់ចុះមករដ្ឋមន្ត្រីមិនហ៊ានហើយមាននរណាទៀតណាមានតែហ៊ុនម៉ាណែតហ្នឹងឯងចឹងអ្វីដែលយើងមកអូក្រិតជនបាននៃតែគ្រួសារអូក្រិតជនយើងលើករាល់ថ្ងៃគ្រួសារនេះគឺជាគាត់បណ្ដាលទៅរស់ទទួលទានដោយសេចក្តីល្អដោយប្រជាពលរដ្ឋទូទៅទេគាត់ដើរតែរំលោភដីធ្លីការបាញ់បោះបាញ់សម្លាប់ប្រជាពលរដ្ឋបាញ់អ្នកស្លូតត្រង់បាញ់អ្នកការពារបរិស្ថានបាញ់កអ្នកការពារយុត្តិធម៌ផ្សេងផ្សេងគឺគាត់កំចាត់ទាំងអស់ហើយគ្រឿងញៀននេះយើងដូចលើកលើកមកហើយវាទលុងទលាយតែម្ដងវាអត់មានប្របាក់ទៅរកទេដោយសរសខាលើកឡើងហ្នឹងមិនមានក៏រកឃើញទាំងអស់ហើយប៉ុន្តែវាមានចាប់ពាក់ព័ន្ធទៅនឹងមន្ត្រីចាត់ពោះរដ្ឋាភិបាលនេះក៏លើកឡើងដូចដូច្នេះបានន័យថាលោកដឹងតែលោកមិនតន់ហ៊ានអនុវត្តចាំហ៊ុនម៉ាណែតបើកភ្លើងថាគួរយកនរណាមួយមកដើរតួថតដើម្បីឲ្យពលរដ្ឋទាំងអស់ចិត្តអាទង្វើទាំងអស់នេះហើយដែលធ្វើឲ្យប្រព័ន្ធច្បាប់បាត់បង់តម្លៃហើយពលរដ្ឋអស់ជំនឿដល់ពលរដ្ឋអស់ជំនឿមិនមែនត្រឹមវាកើតឡើងតាំងតាំងពីពលរដ្ឋទៀតទេវារៀលដល់ទៅដល់ដៃគូវិនិយោគក៏ដោយដៃគូដែរជាគោលដៅទេសចរដែលយើងបានយកមកទៅជែកតើយើងរត់ទៅកែតម្រង់យ៉ាងណាដើម្បីអូសទាញយើងទេសចរមកកំសាន្តនៅប្រទេសកម្ពុជាឡើងវិញអូសយ៉ាងម៉េចរួចបើយើងគិតមើលថាក្រំតែគេការវាយតម្លៃប្រទេសកម្ពុជាយើងធ្លាក់ទៅក្នុងការវាយតម្លៃទៀតនៅក្នុងការប្រព្រឹត្តបទល្មើសអូក្រិដ្ឋនៅក្នុងប្រទេសកម្ពុជាចុះបណ្ដាប្រទេសនានាប្រទេសលោកសេរីនានាដូចជានៅតៃវ៉ាន់ដូចជាសិង្ហបុរីគេណែនាំជនជាតិគេបើអាចជិះបានកុំមកទស្សនកិច្ចឬក៏កុំមកទេសចរនៅក្នុងប្រទេសកម្ពុជាហានិភ័យខ្ពស់ណាស់អញ្ចឹងបណ្ដាប្រទេសសេរីគេណែនាំពលរដ្ឋគេអញ្ចឹងអានឹងហើយដែលលោកស្រីជាពិសេសដែលម្នាក់ឆ្ងល់ថាហេតុអីបានបាត់ភ្ញៀវទេសចរធ្វើឲ្យអ្នកដែលលក់ដូរនៅសៀមរាបក៏នៅតំបន់ទេសចរនានាបិទហាងបិទអាជីវកម្មរបស់ខ្លួនគឺវាកើតចេញពីការអនុវត្តច្បាប់នឹងឯងអញ្ចឹងយើងមើលការអនុវត្តច្បាប់បែបហ្នឹងតើវាមានតម្លៃជាសកលដែលគេឲ្យគោរពឲ្យតម្លៃទេគឺអត់អានឹងហើយដែរជាមូលហេតុដែលធ្វើឲ្យបាត់បង់ភ្ញៀវទេសចរហើយចំណែកការបង្ក្រាបគ្រឿងញៀនកុំសង្ឃឹមថាបង្ក្រាបបានហេតុអីបានបង្ក្រាបបានអ្នកដែលភ័យព្រួយពីការរៀលដាល់គ្រឿងញៀនទៅលើក្រុមគ្រួសារគេគឺកើតចេញពីគណៈបព្វជិជនអញ្ចឹងខ្ញុំជម្រាបបងប្អូនជនជាតិថាមន្ត្រីគណៈបព្វជិជននិយាយរួមបើនិយាយពីឋានានុក្រមចាប់ពីស័ក4ស័ក5ឡើងទៅបញ្ជូនកូនទៅក្រៅប្រទេសអស់ណាជាប្រទេសមានប្រទេសអូស្ត្រាលីហើយប្រទេសណាដែលកើតថាមិនមានការរដ្ឋបិតតាមដានប្រវត្តិនៃគណៈបព្វជិជនគឺគូនគូនទាំងអស់ដោយការព្រួយបារម្ភនៃការគ្រប់គ្រងគ្រឿងញៀនណាអំពើហឹង្សាផ្សេងផ្សេងហ្នឹងវាកើតចេញមកលើក្រុមគ្រួសារខ្លួនឯងអញ្ចឹងក្រុមគ្រួសារទៅខ្លួនឯងហ្នឹងជូនចេញក្រៅទៅហើយណាចង់ឲ្យខ្ញុំលើកខ្ញុំចង់ឲ្យបងប្អូនអត់តែអីណាបើមិនជឿសូមឲ្យខាងនេះចូលមកខមមិនខ្ញុំនឹងប្រាប់តើក្រុមគ្រួសារហ្នឹងអញ្ជូនកូនអស់ហើយសំបីតែមន្ត្រីជាន់ខ្ពស់គណៈបព្វជិជនមិនតាំងទុកចិត្តការដឹកនាំរបស់ខ្លួនឯងផងកុំថាឡើយតបបងប្រជាពលរដ្ឋធម្មតាអញ្ចឹងនេះជារឿងអណោយអធមមួយដែលប្រជាពលរដ្ឋយើងរងគ្រោះហើយនៅតែបន្តរងគ្រោះឥតឈប់ពីរបបផ្ដាច់ការហ៊ុនសែនបន្តទៅដល់ហ៊ុនម៉ាណែតអញ្ចឹងការ
បញ្ហាប្រឈមតាក់ទងនឹងបញ្ហាគ្រឿងញៀននេះជារឿងមួយជាការព្រួយបារម្ភណាជាសកលមិនគិតថាគណៈបកប្រឆាំងឬគណៈបកប្រជាជនទេដែលត្រូវយកចិត្តទុកដាក់ត្រូវតែរួមគ្នាដោយអ្វីដែលយើងបានលើកឡើងចឹងត្រូវតែរួមគ្នាទប់ស្កាត់ការប្រើប្រាស់គ្រឿងញៀនតាមរយៈការផ្លាស់ប្តូរក្បាលម៉ាស៊ីនដឹកនាំបើយើងទុកឲ្យហ៊ុនសែនហ៊ុនម៉ាណែតបើកាត់រួតាមមុខរបរអស់អញ្ចឹងតែយើងទៅមិនបបាត់បានដើម្បីទៅតតការណាដែលជារដ្ឋមន្ត្រីមហាផ្ទៃឯងលោកមិនទាំងហ៊ានហាមាត់ក្អកហ្នឹងតើអាណាតក្អកបានអញ្ចឹងមានតែពលរដ្ឋយើងទេណាបងប្អូនប្រជាពលរដ្ឋអញ្ចឹងប្រហែលថ្ងៃនេះក៏យើងមិនភ្លេចទេតកតងនឹងការជ្រួលច្បល់នៅក្នុងផ្ទៃក្នុងគណៈបព្វជិតនៅខ្ញុំជម្រាបអញ្ចឹងមានបងប្អូនយើងមួយចំនួនថាទេឬសូត្រថាផ្ទៃក្នុងជ្រួលច្បល់នេះជារឿងប៉ិតក៏ប៉ុន្តែអ្វីដែលមិនតាន់ហ៊ានលេងខ្ញុំជម្រាបបងប្អូនថាមិនតាន់ជឿជាក់គ្នាបានន័យថាចង់ផ្លាស់ប្ដូររបបដឹកនាំតកោហ៊ុនដែរប៉ុន្តែគេហៅថាម្នាក់ម្នាក់អាត្មានិយមបើការអាត្មានិយមថាណៃទៅមុនទៅខ្ញុំចាំទៅក្រោយទៅចុះម្នាក់ម្នាក់នៅរោគចាំរោគចាំតែគណៈបកប្រឆាំងវិលត្រឡប់មកវិញនឹងអាចចូលរួមអញ្ចឹងយើងមិនជោគជ័យទេបើយើងគិតបែបនេះអញ្ចឹងយើងសុំឲ្យអ្នកណាមួយមានសេចក្តីក្លាហានមានសេចក្តីក្លាហានជាពិសេសគឺកងកម្លាំងប្រដាប់អាវុធយើងកុំទៅធ្វើរដ្ឋមហាឬក៏យើងទៅបាញ់មហាមិននេះយើងដាក់ណាដាក់បទបញ្ជាមួយមកដាក់ទៅនាយករដ្ឋមន្ត្រីឲ្យដាក់ប្រទេសក្នុងគ្រាអាសន្នតាក់ទងនឹងគ្រឿងញៀនអីមិនបានយើងដាក់គ្រាអាសន្នគ្រឿងញៀនចោះមកគ្រឿងញៀនទុកស្កាត់បានមិនបានយើងមិនដាក់យើងមានវិធានការដើម្បីមានវិធានការយើងនិយាយនាយករដ្ឋមន្ត្រីនៅស្ងៀមបើនាយករដ្ឋមន្ត្រីនៅតែល្បើកនៅតែបញ្ជាឲ្យផលិតមាននាយករដ្ឋមន្ត្រីនោះឯងទៅតែឲ្យបក្រាបបាច់បានទៅបើកាត់ណែឲ្យផលិតណាអញ្ចឹងមិនយើងលើកឡើងតាមអាងទៅលើការមកលើកឡើងរបស់លោកសសខាទេដែលគាត់គិតថាគាត់មិនហ៊ានអញ្ចឹងជាសម្ដីផ្លែផ្ការវាងសសខាហ៊ុនម៉ាណែតបើយើងគិតទៅឲ្យដល់រកនរណាម្នាក់ដែលមានឋានៈតូចល្មមឬក៏មនុស្សដែលគេត្រូវរុញចាញ់ឲ្យទទួលថ្មបាក់វាពិតទេកំពុងតែរស់ហើយប៉ុន្តែវាមិនតតបានចាំមើលប្រហែលថ្ងៃទៀតមើលណាព្រោះយើងមើលឃើញតែពីដើមឡើយឃើញអង្គការមួយចំនួនដែលយើងមើលឃើញដោយតាំងពីគិតធៀងដោយអង្គការអ៊ុំឆាយបានរុញទម្លាក់ពីកន្លែងអាគារសួរចម្លើយនៃក្រុមហាផ្ទៃទម្លាក់មកបាក់កងងនោះជាទីប្រឹក្សារបស់លោកហេងសំរិនផងចឹងអង្គការជាច្រើនដែលរុស៊ីទៅនឹងហើយជួយទៅអុកញ៉ានណាគេអុកញ៉ាជាសមាជិកនៃសមាគមអុកញ៉ាជាអ្នកត្រួតត្រងអំណាចនាយករដ្ឋមន្ត្រីតាំងពីហ៊ុនសែនមកម្ល៉េះហ្នឹងហើយកុំឆ្ងល់ណាចឹងយើងមើលឃើញតាំងករណីអុកញ៉ាបោកប្រាស់គេមួយចំនួនធំណាស់ណាអ្នកកាងមិនហ៊ុនម៉ាណែតហើយយើងទៅរកមុខឯណាណាហើយជួយតែយើងបានអីស្មានយើងឆ្លើយដាក់គេរាល់ថ្ងៃណាសំអាងពីការលើកឡើងអវិជ្ជមានមានណារួមខ្លះទៅក៏យើងបានមកពីបងនាយករដ្ឋមន្ត្រីក៏ជួយបង្ហើបដែរណាបើតែយើងថាគាត់មិនក៏គ្រួសារគាត់ក៏ជាអក្រិតជនដែរណាកូនប្រុសរបស់គាត់លោកនឹមសុភាតែកូនអ្នកស្រីហ៊ុនស៊ីណាតបានបាញ់សម្លាប់ណាប្រជាពលរដ្ឋស្រុកត្រង់នៅជិតផ្សារដើមកោឆ្នាំ2003ចិត្តចំណុចទាំងអស់ហ្នឹងក៏គ្រួសាររបស់គាត់គឺជាអក្រិតជនតែម្ដងຕ້ອງគ្រឿងញៀនຕ້ອງចម្រិតទាប្រាក់ຕ້ອງរំលោភដីជ័យលក់ទ្រព្យសម្បត្តិជាតិគឺស្ថិតនៅលើក្រុមគ្រួសារតកូនគាត់ទាំងអស់មកតកូលនឹងតែម្ដងហើយកុំមកដើរចេញមកដើរធ្វើល្អឬខ្លះណាយកអាចំណុចអវិជ្ជមានទូចទូចហ្នឹងយកមកបកស្រាយចឹងវានៅតែជាអក្រិតជនដដែលទេគ្រួសារអក្រិតជនដដែលទេទោះបីយើងលៀងនៅអំពើបាបมันអាចធ្វើបន់យកមកលុបលាងបានទេប៉ុន្តែអារម្មណ៍នៃការស្ងប់យើងត្រូវតែរក្សាទៅបើយើងគិតថាមិនឈប់ឲ្យមានបាបកម្មតទៅទៀតគឺគ្រួសារតកូនខ្លួនត្រូវហ៊ានលះបង់ហ៊ានលះបង់យកមកណាយើងមិនគិតថាការដាក់ឲ្យបោះដំណើរការវិជាធិបតេយ្យឡើងវិញមានការចរចានយោបាយឲ្យមានបោះឆ្នោតត្រីត្រឹមត្រូវយុត្តិធម៌មិនតន់គិតថាហ៊ុនសែនជាអ្នកចាញ់នៅឡើយទេហេតុបានយើងនិយាយចឹងតលឹកឆ្នោតនៅក្នុងហັບឆ្នោតយើងមិនអាចកំណត់ទេប៉ុន្តែអញ្ចឹងហ៊ុនសែនគួរតែមានសេចក្តីក្លាហានបើលោកហ៊ុនសែនហ៊ុនម៉ាណែតនៅតែមិនហ៊ានបោះឆ្នោតតាមរយៈការកំចាត់គណៈបកប្រឆាំងកុំអោយចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតនោះលោកនៅតែជាប់ការគិតរបស់ប្រជាពលរដ្ឋថាជា
អ្នកដែលមិនមានការគ្រប់គ្រងពីប្រជាពលរដ្ឋចំណុចទាំងអស់ហ្នឹងគួរតែលើកទៅត្រិះរិះពិចារណាហើយជាការអំពាវនាវដល់បងប្អូនជនរួមជាតិខ្មែរជាពិសេសគឺមន្ត្រីណាតកងកម្លាំងប្រដាប់អាវុធចង់មន្ត្រីស៊ីវិលយើងគូតែគិតគូជាតិយើងជាធំកុំតែគិតរបបផ្ដាច់ការរបបជាឃាតកររបបជាអូក្រិតជនតទៅទៀតអញ្ចឹងយើងចូលរួមទាំងអស់គ្នាបើយើងស្ដាយអំណាចស្ដាយទ្រព្យសម្បត្តិដែលមានតិចតួចនោះយើងមិននិយាយអស់ទេព្រោះថាมันជាច្រើនប្រមាណទេយើងចេះតែខ្លបខ្លាចមិនទេអញ្ចឹងយើងត្រូវចូលរួមទាំងអស់គ្នាទើបអាចទប់ស្កាត់បាននៅចំណុចទាំងអស់ហ្នឹងហ៊ាននិយាយហ៊ានថាហ៊ានអន្តរាគមន៍ហ៊ានចាត់វិធានការនោះទើបយើងអាចនៅការថាទប់ស្កាត់នៅការ